សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិបានបង្ហាញនូវការពេញចិត្តចំពោះការបើកសម្ពោធនៅរោងចក្រផលិតរថយន្តរបស់ក្រុមហ៊ុន Toyota និងបានលើកទឹកចិត្តបន្ថែមដល់ក្រុមហ៊ុន Toyota ថាក្រៅពីផលិតរថយន្តសម្រាប់គប់គង់ទីផ្សារនៅកម្ពុជាគួរតែផលិតសម្រាប់នាំចេញទៅកាន់ទីផ្សារនៅក្រៅប្រទេសផងដែរសម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិបានបង្ហាញការពេញចិត្តចំពោះការបើកសម្ពោធរោងចក្រផលិតរថយន្តរបស់ក្រុមហ៊ុន Toyota Suzhou Group នៅថ្ងៃម្សិលមិញដោយបានលើកទឹកចិត្តបន្ថែមដល់ក្រុមហ៊ុនថាក្រៅពីផលិតរថយន្តសម្រាប់គប់គង់ទីផ្សារនៅកម្ពុជាគួរតែផលិតសម្រាប់នាំចេញទៅកាន់ទីផ្សារខាងក្រៅផងដែរការលើកទឹកចិត្តនេះធ្វើឡើងក្នុងឱកាសសម្តេចតេជោប្រធានប្រសិទ្ធិអនុញ្ញាតឲ្យគណៈប្រតិភូក្រុមហ៊ុន Toyota Suzhou Group ដឹកនាំដោយលោក Ichiro Kashitani ប្រធាននាយកប្រតិបត្តិក្រុមហ៊ុន Toyota Suzhou និងអគ្គនាយកគង្នួនប្រធានក្រុមហ៊ុន Toyota Suzhou Manufacturing ចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានប្រសិទ្ធិនាព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024សម្ដេចតេជោលើកឡើងថានេះជាលើកទី1ហើយដែលសម្ដេចបានទទួលគណៈប្រតិភូក្រុមហ៊ុនបរទេសទី1នៅវិមានប្រសិទ្ធិនេះសម្ដេចបានលើកឡើងថាអគារនេះត្រូវបានសាងសង់ឡើងដោយព្រះករុណាសម្ដេចព្រះនរោត្តមសីហនុនៅពេលដែលព្រះអង្គជាប្រមុខរដ្ឋហើយអគារនេះនឹងត្រូវរក្សាទុកជាប្រវត្តិសាស្ត្រដែលពុំមានការរុះរើឬកែប្រែអ្វីទៅជាទំនើបឡើយសម្ដេចបានបន្តថាសម្ដេចក៏បានតាមដានការផ្សាយបន្តផ្ទាល់ការសម្ពោធក្រុមហ៊ុន Toyota កាលពីម្សិលមិញសម្ដេចបានចាត់ទុកថានេះគឺជាសមិទ្ធផលមួយដែលកម្ពុជាទទួលបានបន្ទាប់ពីមានការផ្លាស់ប្តូរថ្នាក់ដឹកនាំពីជំនាន់ចាស់ទៅថ្នាក់ជំនាន់ថ្មីដែលបានប្រព្រឹត្តទៅត្រឹមត្រូវហើយមិនមានចលនាឬការប្រែប្រួលផ្ទុយទៅវិញគឺមានដំណើរការអភិវឌ្ឍស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចនៅដំណើរការល្អប្រសើរហើយការបើកសម្ពោធរោងចក្រ Toyota នេះជាផុសតាំងស្រាប់លោក Ichiro បានបដិញ្ញាថានឹងខិតខំប្រឹងប្រែងអនុវត្តតាមអនុសាសន៍ណែនាំរបស់សម្ដេចតេជោប្រធានប្រសិទ្ធិក៏ដូចជាសម្ដេចថាបដិនាយករដ្ឋមន្ត្រីកាលពីម្សិលមិញហើយនឹងខិតខំដំណើរការរោងចក្រនេះឲ្យប្រកបដោយជោគជ័យជាមួយគ្នាដែរលោកក៏បានជម្រាបជូនសម្ដេចពីប្រវត្តិរបស់ក្រុមហ៊ុន Toyota ដែលបានចូលមកកម្ពុជាតាំងពីឆ្នាំ1991ដោយមានជាដំណាក់កាល1993បានបង្កើតឈ្មោះ TTAK ទទួលសិទ្ធិជាកន្លែងផ្ដល់សេវាកម្ម Toyota បង្កើតការិយាល័យ Toyota Suzhou នៅភ្នំពេញ2009បង្កើត Toyota ទទួលសិទ្ធិជាអ្នកចែកចាយរថយន្ត Toyota 2014បង្កើត Toyota Suzhou Finance 2016បង្កើតសួនឧស្សាហកម្មប៉ោយប៉ែតជាផ្នែកមួយនៃវិស័យឧស្សាហកម្ម2022បង្កើតរោងចក្រដំឡើងរថយន្ត Toyota Suzhou Manufacturing ឆ្នាំនេះជាឆ្នាំខួបទី31របស់ក្រុមហ៊ុនក្នុងការចាប់ផ្ដើមអាជីវកម្មក្នុងប្រទេសកម្ពុជាគណៈប្រតិភូក៏បានគោរពរៀបការជូនសម្ដេចនៅទូនាទីនឹងការទទួលខុសត្រូវខុសៗគ្នារៀងខ្លួនដោយសារនៅក្នុងក្រុមហ៊ុនគឺមានផ្នែកផ្សេងផ្សេងគ្នាជាច្រើនដូចជាផ្នែកហិរញ្ញវត្ថុផ្គត់ផ្គង់ការផលិតគ្រឿងបង្គុំឧបករណ៍ផ្សេងផ្សេងហើយបច្ចុប្បន្នក៏រោងចក្រនៅតំបន់ប៉ោយប៉ែតស្ថិតនៅក្នុងសួនដេជោហើយក៏បានតេទៀងក្រុមហ៊ុនជប៉ុនជាច្រើនបន្ថែមទៀតវិនិយោគរោងចក្រនៅទីនោះមានដូចជាក្រុមហ៊ុន Yasaki ផលិតភ្លើងបង្គុំខួរក្បាលឡានជាដើមលោកក៏បានរៀបរាប់ពីរោងចក្រនៅភ្នំពេញនេះដែលនឹងផលិតរថយន្តមានដូចជា Toyota Hilux និង Toyota Fortuner ដោយមានកម្មករប្រមាណ150នាក់លោកបានលើកឡើងដែរថាកាលពីម្សិលមិញសម្ដេចថាបដិនាយករដ្ឋមន្ត្រីបានណែនាំឲ្យបង្កើតឲ្យមានសាលាវឹកវើធនធានមនុស្សនៅកម្ពុជាក្នុងវិស័យរថយន្តនេះ
អង្គការគង់នួនបានជំរាបជូនសម្ដេចតេជោថាការសម្ពោធរោងចក្រឲ្យដំណើរការការដំឡើងរថយន្តនេះគឺជាមោទនភាពមួយទៀតសម្រាប់កម្ពុជាពីព្រោះដោយសារឡានផលិតនៅកម្ពុជានេះគឺនឹងដាក់លេខកូដនៅលើស័ក្តិសិទ្ធិបញ្ជាក់ថាផលិតនៅកម្ពុជាសម្ដេចតេជោប្រធានប្រសិទ្ធិបានរំលឹកពីប្រវត្តិល្បីល្បាញរបស់ក្រុមហ៊ុន Toyota ដែលមានវត្តមាននៅកម្ពុជាហើយប្រជាពលរដ្ឋកម្ពុជាគាំទ្រខ្លាំងជាយូរមកហើយហើយនៅពេលដែលសម្ដេចបានចូលមកដល់ភ្នំពេញដំបូងគឺអត់ឃើញមានសេសរយន្ត Toyota ទេគឺសេសល់តែសម្បកទូរថយន្តដែលពពតបានដោះម៉ាស៊ីនរថយន្តទៅធ្វើជាម៉ាស៊ីនបូមទឹកទុកតែសម្បករថយន្តហើយក្រោយមកក្រុមហ៊ុនជប៉ុនបានប្រមូលទិញដែករបស់រថយន្តនោះយកទៅកែច្នៃពេលដំបូងមកកម្ពុជាប្រើតែរថយន្តរបស់រុស្ស៊ីទេគឺមានដូចជាមូស្គូវិច Lada Voka សម្ដេចបានលើកឡើងថានៅក្នុងឱកាសខួប10ឆ្នាំនៃការរំដោះប្រទេសពីរបបខ្មែរក្រហមពេលនោះរដ្ឋាភិបាលបានបញ្ជាទិញរថយន្ត Toyota ដំបូងគឺ12គ្រឿងដើម្បីទុកទទួលភ្ញៀវបរទេសដែលមកចូលរួមរំលឹកខួប10ឆ្នាំនៃការរំដោះកម្ពុជាចេញពីរបបខ្មែរក្រហមក្រោយការប្រារព្ធពិធីនោះរថយន្តទាំង12គ្រឿងនេះត្រូវបានចែកចាយជូនទៅដល់ថ្នាក់ដឹកនាំរបស់កម្ពុជាចំនួននោះប្រើប្រាស់សម្ដេចចូលបានលើកឡើងថាដំបងកម្ពុជាពុំមានរថយន្តទេប៉ុន្តែបច្ចុប្បន្ននេះគឺជារថយន្តជាង1លានគ្រឿងនិងម៉ូតូជាង5លានគ្រឿងហើយក៏បង្កការកកស្ទះចរាចរណ៍ទោះជារដ្ឋាភិបាលខិតខំកសាងនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធជាបន្តបន្ទាប់ក៏ដោយសម្ដេចតេជោបានសម្ដែងការរីករាយយ៉ាងខ្លាំងដែលកម្ពុជាមានរោងចក្រដំឡើងរថយន្តសម្ដេចក៏បានរៀបរាប់ផងត្រួសត្រាសនៅការសម្រេចចិត្តដ៏ត្រឹមត្រូវក្នុងការបដូរឋានៈដឹកនាំចំនួនចាស់ទៅចំនួនថ្មីទោះជាសុខភាពរបស់សម្ដេចនៅតែអាចធ្វើជានាយករដ្ឋមន្ត្រីក៏ដោយប៉ុន្តែដើម្បីស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍសម្រាប់ប្រជាជនយូរអង្វែងគឺសម្ដេចត្រូវធ្វើការលះបង់ដ៏ធំធេងនេះសម្ដេចតេជោបានបន្ថែមទៀតថារយៈពេល8ខែកន្លងទៅរាជរដ្ឋាភិបាលបានដំណើរការទៅរលូនពុំមានបញ្ហាស្ថិរភាពឬក៏ប្រែប្រួលណាមួយកើតឡើងឡើយសម្ដេចតេជោបានស្នើសុំឲ្យក្រុមហ៊ុនជួយបណ្ដោះបណ្ដាធនធានមនុស្សលើជំនាញរថយន្តស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលផ្ដល់ការបណ្ដោះបណ្ដាវិជ្ជាជីវៈដល់យុវជនចំនួន 1.5 លាននាក់ដោយមិនបង់ថវិកានិងផ្ដល់ថវិកាឲ្យបន្ថែមទៀតផងដែរសម្ដេចតេជោតែងរំលឹកមិនថាក្រុមហ៊ុនជប៉ុនកូរ៉េនិងក្រុមហ៊ុនបរទេសផ្សេងៗសូមឲ្យមកប្រើរូបមន្តមួយបូកបើមានរោងចក្រនៅថៃហើយគួរបង្កើតនៅកម្ពុជាមួយថែមទៀតដើម្បីបំពេញឲ្យគ្នាដោយហេតុថាក្នុងករណីរោងចក្រមួយណាមានបញ្ហាកើតឡើងអាចជំនួសគ្នាបានឧទាហរណ៍ជាក់ស្ដែងក្រុមហ៊ុនមីណាបៀដែលមាននៅថៃផងនិងកម្ពុជាផងតាមរូបមន្តមួយបូកសម្ដេចតេជោក៏ចង់ឲ្យរោងចក្រនៅកម្ពុជានេះមិនមែនផលិតសម្រាប់តែទីផ្សារកម្ពុជាទេគឺចង់ឲ្យផលិតបម្រើទីផ្សារនៅកម្ពុជាផងនិងនាំចេញបំពេញទីផ្សារខាងក្រៅផងលោកអ៊ីឈីរ៉ូបានថ្លែងអំណរគុណចំពោះពាក្យពេចន៍ដ៏មានអត្ថន័យរបស់សម្ដេចតេជោនិងបានមានប្រសាសន៍ថាបើពិភពលោកនេះមានអ្នកដែលមានគំនិតដូចសម្ដេចតេជោប្រទេសនានានឹងមានសុខសន្តិភាពដូចកម្ពុជាលោកបានបដិញ្ញានឹងចូលរួមយ៉ាងសកម្មអនុវត្តតាមអនុសាសន៍របស់ប្រមុខដឹកនាំកម្ពុជាចូលរួមជាមួយរដ្ឋាភិបាលបង្កើតការផលិតនិងផ្តល់ការវឹកវើងជំនាញរថយន្តដល់ប្រជាជនកម្ពុជា